งือนึงแค่เธอตกแมนเนี่ยบ้านเลยกูบ้านลือทารอท้ายเนี่ยโอ้ทลายคล้วนแต่เจี๊ยบรอปีกาบัดเฮยจังอ่ะบ้านเลยกูปีบ้านกานั่งโดยสายเดี๋ยวซะเงินเลยเชียมเลยกูจึงงือเลยเชียมดังดาดูหรือก่อปีกาโดยสาย ดูเลยกูดูเลยดูลบ้านดูลให้ปีกาสลับมาจำเพียงคล้วนจังหวะไงอ่ะบ้านปีกาต้องจิสลับมาจำเพียงคล้วนบาปริยมตัวสนักจนดอสลับมาจำเพียงคล้วนจังรอทั้งไงนี่คือท่าลงประเทศนั่งได้ก็อดรุ่ยตาวนาก็อดรุ่ยจังอ่ะบ้านเลยกูบ้านเน่าแต่มวยกันไรบ้าน จะบัดเจงตัวบัดนิยัยอัมพีเรื่องประปนโกนระบอบเอาบรรทอปีปนทะเลคล้วนปีกาเฮ้ยคลายตัวจีมนุษย์ได้มันบานกาเพื่อการโรซีไออัดการประปนยังไม่ได้ประปนคือทักกิซอมแรงแรงจังไงบ้านเลยกูบรรทอปีโอนคลายคล้วนตัวจีมนุษย์ได้เหมือนบานกาเพื่อการไอโรซีเหมือนการหรือก็ไก่ฮาวท่าจีมนุษย์ชื่อหรือชนะประปนก็ซอมแรงแรงเตยให้เรามาเยี่ยงก็มันอายในรถสิ่งจำคือเดมุกิการเดี๋ยวยิงชื่อเลยกูในยังสมัครจัดเรียงคล้วนเนี่ยเลยยังสมัครจัดเรียงคล้วนเลยกูมันมันแน่เลยกูย่องบอกว่าអនុញ្ញាតគ្រប់នឹងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានចុះមកសម្ភាសប្តីប្រពន្ធមួយគូប្រិយមិត្តទូរទស្សនិកជនដែលប្តីមានជំងឺលើសឈាមជំងឺលើសឈាមយ៉ាងធ្ងន់ធ្ងរបន្ទាប់ពីដួលហើយធ្លាក់ខ្លួនពីការទៅប្រពន្ធក៏សុំលែងលះស្ថិតនៅក្នុងគណៈនេះខ្ញុំបាទនឹងធ្វើបទសម្ភាសជាមួយនឹងពួកគាត់ដូចតទៅបាទបងប្រុសជម្រាបសួរអូនប្រុសឈ្មោះអីដែរมาชมวังเจือนវងជឿនអាយុប្រហែលហើយអូន38 39 38 39ដែលសពថ្ងៃកន្លែងហ្នឹងរស់នៅភូមិអីនេះเพลสบาเลยกูភូមិព្រៃស្បាតឃុំคนบ้านทองเจืองสงครามเกาะคาตะแก้วឃុំត្រពាំងធំខាងជើងស្រុកត្រាមកក់ខេត្តតាកែវអូនមានប្រពន្ធឈ្មោះអីដែរซาวซีนาសាវស៊ីណាបានគ្នាជាប្តីប្រពន្ធតាំងពីដើមមកបានកូនប្រហែលអ្នក4នាក់กู4នាក់ឬថាស្រីទាំង4អញ្ចឹងហ៎ស្រីទាំង4เลยតាំងពីអូនប្រុសបានប្រពន្ធមករបររស់ស៊ីចិញ្ចឹមជីវិតរបស់ប្អូនតើធ្វើអីវិញខ្ញុំណែដើរមកការម្ដងเลยដើរមកការសំណងបាទអូដើរមកការសំណងលុយច្រើនណាស់គឺថារៀងកាក់កគ្រាន់បើណាមុខរបរមកការសំណងអញ្ចឹងហ៎ហ្នឹងហើយអូនដើរធ្វើការសំណងដល់តំបន់ណាខ្លះគ្រប់ខេត្តលោកគ្រូឲ្យតែគេជួលទៅខេត្តណាទៅដែរលោកគ្រូគ្រប់ខេត្តគ្រប់ខេត្តក្រុងទាំងអស់ឲ្យតែគេជួលទៅដល់តំបន់ណាក៏ទៅដែរអញ្ចឹងណាហ្នឹងនិយាយអំពីក្រៅថាពីរបរសំណងមានស្រែមានអីធ្វើគេដែរណោះកាលមុនមានបាទល្អអត់លោកគ្រូកាលពីមុនមានប៉ុន្តែដល់ធ្លាក់ខ្លួនឈឺលក់តិចលក់ទីដើម្បីព្យាបាលខ្លួនអញ្ចឹងណាហ្នឹងនិយាយខ្លួនមានជំងឺអីខ្លះអូនថ្ងៃនេះលេខឈាមនិងបេះដូងលោកគ្រូជំងឺលើឈាមនិងបេះដូងជំងឺលើឈាមឡើងរហូតដល់ប្រមាណឡើងដល់22លោកគ្រូឡើងដល់ទៅ22ហើយវាកើតតាំងពីអាយុប្រមាណមកដែរតាំងពី34 35លោកគ្រូអូកើតតាំងពី34 35មកហើយអូនមានឧស្សាហ៍ទៅពេទ្យដើម្បីឲ្យពេទ្យពិនិត្យហើយព្យាបាលហ៎កាលពីមុនអាសាទៅធ្វើតេស្តសុខភាពដែរលោកគ្រូបើកាលពីមុនឧស្សាហ៍ទៅធ្វើតេស្តសុខភាពដើម្បីឲ្យលោកគ្រូពេទ្យនេះជួយព្យាបាលឲ្យដែរដល់ក្រោយមកមិនសូវដែរទៅហ៎បាទដល់អត់សូវដែរទៅអញ្ចឹងជំងឺនឹងចេះតែធ្វើទុកមែនទេបាទលោកគ្រូបាទឮថារាល់ថ្ងៃនេះបងអូនខ្លាយខ្លួនទៅជាបរោះពីការបាត់ទៅហើយអញ្ចឹងហ៎ពីការហ្នឹងដោយសារអីដោយសារងើលើឈាមលោកគ្រូជំងឺលើសឈាមហ្នឹងដើរដួលឬក៏ពីការដោយសារអីដួលលោកគ្រូដួលហើយពីការស្លាប់មកចំហៀងខ្លួនអញ្ចឹងរាល់ថ្ងៃហ៎ពីការទៅជាស្លាប់មកចំហៀងខ្លួនបាទប្រិយមិត្តទូរទស្សនិកជនដល់ស្លាប់មកចំហៀងខ្លួនអញ្ចឹងរាល់ថ្ងៃនេះគឺថានៅប្រទេសហ្នឹងដើរក៏អត់រួចតៅណាក៏អត់រួចអញ្ចឹងហ៎នៅតែមួយកន្លែងចុះបាត់ជើងតូចបាត់ជើងធំមិនមិនវិញមួយកន្លែងគ្រូបាត់ជើងតូចបាត់ជើងធំក៏នៅតែមួយកន្លែងដែរកូនម៉ែចាស់យើងហើយមើលនេះគឺជាទស្សនវិជ្ជាស្ដែងនៃគ្រួសាររបស់គាត់ហើយបងប្អូនយើងគឺថាគាត់ដេកជាប់តែនៅលើកន្ទេលអញ្ចឹងគាត់អត់មានធ្វើសកម្មភាពអីបាននោះទេបាទបងប្អូនយើងសូម្បីតែដេកហ្នឹងក៏ត្រូវតែមានកូនហ្នឹងជួយដែរបានកូននឹងម្ដាយចាស់ជួយថែរក្សាអញ្ចឹងនិយាយរឿងបាយទឹកព្រឹកងាយក៏ពួកគាត់ជាអ្នកទំនប់បំរុងដែរនឹងនិយាយអំពីរឿងប្រពន្ធកូនរបស់ប្អូនបន្ទាប់ពីប្អូនធ្លាក់ខ្លួនពីការហើយคลายទៅជាមនុស្សដែលមិនបានការធ្វើការរស់ស៊ីអីអត់កើតប្រពន្ធយ៉ាងម៉េចដែរប្រពន្ធគឺថាគេសុំលែងលះអញ្ចឹងហ៎បាទលោកគ្រូបន្ទាប់ពីអូនคลายខ្លួនទៅជាមនុស្សដែលមិនបានការធ្វើការអីរស់ស៊ីមិនកើតឬក៏គេហៅថាជាមនុស្សឈឺដូច្នេះប្រពន្ធក៏សុំលែងលះទៅและមួយយើងក៏មិនអាចនឹងរស់ស៊ីចិញ្ចឹមគឺតែមុខទៀតកើតដែរយើងឈឺលោកគ្រូในยังสมัครจัดเรียงคล้วนเนี่ยเลยยังสมัครจัดเรียงคล้วนเลยกูแม่นมันแน่เลยกูย่องบอกว่าสมัครจัดเลยยังแต่พวกยืนดังคล้วนยืนสิ่งจำเลยแต่หมกตัวเยอะเลยกูพวกยืนไม่อยู่เงยจอบคล้วน
ចុះបើប្តីប្រពន្ធបានន័យថាយើងនៅជួយថែរក្សានិងមើលឃ្លារហូតដល់ចាស់រៀងខ្លួនมันអាចបោះបង់ឬក៏ចែកផ្លូវគ្នានៅកណ្ដាលទីបានទេការដែលលំបាកបំផុតគឺកូនវាអត់មានអនាគតកូនអត់ចេះអក្សរកូនអត់មានសូវបានរៀនសូត្រអីអញ្ចឹងទៅនិយាយអំពីរឿងប្រពន្ធអូនបន្តទៀតមើលបន្ទាប់ពីអូនធ្លាក់ខ្លួនពិការនឹងយ៉ាងម៉េចទៀត ការខ្ញុំលែងគ្នាញ៉ាំតបការគ្រូ ការលែងគ្នាអត់តាន់ពិការទេ បាទ អាហ្នឹងលែងគ្នានៅពេលណាចុះ នឹងឈឺគឺឈឺហើយឈឺហើយណាត់ឈឺទៅដេកពេទ្យយើងធម្មតាពេទ្យកែវពេទ្យអីយើងនៅក្នុងខេត្តយើងនេះទេលោកគ្រូ ហ្នឹងហើយមិនទៀត ហើយក៏ខ្ញុំរយលេងកើតខ្ញុំរយលេងកើតធ្វើការលេងកើតដែរព្រោះខ្ញុំធ្វើការធ្ងន់លេងបានខ្ញុំឈឺមានជំងឺជាប់ខ្លួនលោកគ្រូ អូដល់ឈឺមានជំងឺជាប់ខ្លួន បាទ គេថាធ្វើការងារលែងកើត បាទលោកគ្រូបាទ ពេលហ្នឹងក៏ប្រពន្ធសុំលែងទៅចឹងមែនក៏លែងពេលណា យើងមានរឿងគ្រួសារលោកគ្រូ មានរឿងយ៉ាងម៉េចមានរឿងយ៉ាងម៉េច វាក៏ឃើញគ្រួសារលោកគ្រូបាននិយាយដែរលោកគ្រូ រកម្មរគោះក្នុងគ្រួសារ បាទលោកគ្រូ រកម្មដោយសារអីដោយសារយើងរកប្រាក់ចំណូលមិនបានកើតហិង្សាឬយ៉ាងម៉េច បាទលោកគ្រូបាទហ្នឹងហើយ ដោយសារដូចថាគ្រួសារបន្ទាប់ពីអូនអត់បានរកប្រាក់ចំណូលចឹងទៅធ្វើឲ្យគ្រួសារហ្នឹងរៀងរកម្មរគោះ បាទលោកគ្រូ ឬក៏រៀងរង្គោះរង្គើរវាងប្តីនិងប្រពន្ធក៏ចេះតែឆ្លោះគ្នា ហ្នឹងលោកគ្រូ បន្ទាប់ពីចេះតែឆ្លោះគ្នារស់នៅមួយគ្នាមិនបានសុខចឹងទៅស្ម័គ្រស្មោះរៀងខ្លួនក៏លែងគ្នាទៅឬក៏ចែកផ្លូវគ្នាទៅ ចែកផ្លូវគ្នាដល់លោកគ្រូ ហ្នឹងហើយដល់បន្ទាប់ពីចែកផ្លូវគ្នាហើយអូនមានជំងឺឈឺរឹតតែធ្ងន់ឡើងអញ្ចឹង បាទបាទបាទ គឺថាដេកជាប់នៅលើកន្ទេលតែម្ដង បាទ សូម្បីតែដើរតែបត់ជើងតូចបត់ជើងធំក៏ទៅមិនរួចដែរទៅអត់រួចស្មោះតែម្ដង អត់អត់ ចឹងបាទប្រិយមិត្តទូរទស្សនិកជនជីវិតរបស់គាត់ពិតជាគួរឲ្យអាណិតគួរឲ្យសង្វេគណាស់បងប្អូនយើងហើយនេះហើយគឺជាជីវិតអ្នកក្របងប្អូនយើងកាលពីមុនមានកម្លាំងកំហែងអាចរកស៊ីបានធ្វើការរកស៊ីចិញ្ចឹមជីវិតជាធម្មតាបន្ទាប់ពីខ្លួនធ្លាក់ខ្លួនជំងឺឬក៏ធ្លាក់ខ្លួនឈឺដោយសារតែមានជំងឺលើសឈាមនេះក៏คล้ายទៅជាជនពិការធ្វើការងាររកស៊ីអីអត់កើតប្រកម្មរង្គោះក្នុងគ្រួសារប្រពន្ធក៏សំបែកបាក់ទៅឥឡូវចែកផ្លូវនេះលែងលះគ្នាដាច់ស្រឡះបាត់ហើយ បាទលោកគ្រូបាទដាច់ ដាច់បាត់ហើយប្រពន្ធនៅផ្សេងប្តីនៅផ្សេង បាទ ដល់ប្រពន្ធនៅផ្សេងប្តីនៅផ្សេងអញ្ចឹងអូនរងថ្ងៃរស់នៅបានអ្នកណាមើលថែទៅបើខ្លួនពិការងើបឡើងសូម្បីតែអង្គុយមិនចង់រួចអញ្ចឹង លោកគ្រូបាទខ្ញុំមានម៉ែខ្ញុំបង្កើតគាត់ជាមនុស្សចាស់ហើយកូនស្រី2នាក់ដែលព្រមតាមខ្ញុំជាពុកការ អូបាទប្រិមិត្តទូរទស្សនិកជនគាត់និយាយនឹងគឺថាធ្វើឲ្យក្តុកក្តួលអួលដើមករហូតទៅដល់គាត់យំទៅហើយបងប្អូនយើងហើយនេះហើយគឺជាជីវិតរបស់មនុស្សយើងគឺវាអញ្ចឹងណាការនៅមានកម្លាំងកំហែងរកស៊ីបានលុយឲ្យប្រពន្ធជារៀងរាល់ថ្ងៃបន្ទាប់ពីរកលុយមិនបានប្រពន្ធក៏ខ្វះទំនុកចិត្តឬក៏កើតរកម្មរគោះក្នុងគ្រួសារក៏លែងលះបាទអ៊ំស្រីជំរាបសួរ ចាអរគុណគ្រូ អ៊ំស្រីឈ្មោះអីដែរ ស្រីលីម ស្រីលឹមអាយុប្រហែលហើយអ៊ំ ខ្ញុំ64 64ឆ្នាំអ៊ំត្រូវជាម្ដាយ ចា អ៊ំរាល់ថ្ងៃរស់នៅគឺថាទទួលអំរែកធ្ងន់គឺត្រូវជួយមើលជួយថែកូនដែរ ចា ដោយគ្នាឈឺដេកជាប់នៅលើកន្ទេលសូម្បីតែងើបអង្គុយខ្លួនឯងក៏ងើបមិនរួចដែរអញ្ចឹងហ៎ ចា ដល់ពេលអញ្ចឹងអ៊ំក៏មានទួនាទីជួយមើលថែកូន ចា មើលថែនឹងមើលថែយ៉ាងម៉េចខ្លះ មើលថែកណាជួយប្រាប់ចៅឲ្យដងទឹកដាំបាយជួយដាំបាយឲ្យចៅមករៀនអីចឹងណាលោកគ្រូ ហ្នឹងថាជុំវិញនៃរឿងដែលថាពួកគាត់លែងគ្នាដោយសារតែប្តីមានជំងឺធ្ងន់នេះតើអ៊ំយល់ឃើញយ៉ាងម៉េចដែរ ខ្ញុំបើនឹកឃើញគូនៅព្រមលេងលះគ្នាខ្ញុំក៏តាមគូអញ្ចឹងលោកគ្រូបើអីគូនរត់ទីចាំគេទីទៅមុខអត់រួចចឹងណាលោកគ្រូនឹកឃើញអញ្ចឹងបានថាបើកូនចិត្តលេងរៀងខ្លួនខ្ញុំតាមគូនទៅខ្ញុំអត់មានថាអីទេធ្វើមិនចាអត់ទេអត់ទៅចិត្តលោកគ្រូ អត់ទៅចិត្តទេ ចា ព្រោះមិនបើកូនគេយល់ព្រមឬក៏ស្ម័គ្រស្មោះទាំងសងខាង ចា បន្ទាប់ពីស្ម័គ្រស្មោះទាំងសងខាងហើយក៏យល់ព្រមរួចមកពួកគេក៏បានលែងលះគ្នាទៅហើយអ្វីដែលពិសេសគឺថាកូនអ៊ំធ្វើអីអត់កើតទេពីថ្ងៃនេះតទៅមានរស់នៅកណ្ដោចកណ្ដែងវេទនាកំសត់ទូរគតជាទីបំផុតអញ្ចឹងណាហើយរហូតទៅដល់គេហៅថាស្ទើរទៅដាច់ពោះស្លាប់ដោយសារអត់អាហារទៅទៀតបាទបងអូនប្រុសជាកិច្ចបញ្ចប់នេះតើបងអូនមានអំពាវនាវរកអង្គការឬក៏សប្បុរសជនអីជួយខ្លួនឯងទេ ខ្ញុំសូមជម្រាបជូនបងប្អូនជនអស់តែនៅក្រៅស្រុកក្នុងស្រុកខ្ញុំសូមឲ្យជួយខ្ញុំដើម្បីឲ្យមានថវិកាឲ្យខ្ញុំទៅមើលជំងឺរហូតដល់ជាមកហើយខ្ញុំនឹងមានកម្លាំងកំហែងរកស៊ី ដើររកស៊ីដូចមុនវិញ បានចាំកូនខ្ញុំឲ្យពីបានរៀនចប់រៀនអីណាត់កូនដែលវាតបានរៀនសូត្រ កូនរត់បានរៀនសូត្រទេរាល់ថ្ងៃហ្នឹង គ្រូរៀន ហ្នឹង រៀនហាក់ បាទប្រិយមិត្តទូរទស្សនិកជនគំនិតរបស់គាត់ចង់និយាយថាចង់ឲ្យបើសិនសាបរជនមើលឃើញ
คลิปวิดีโอរបស់គាត់ហើយអាណិតសង្វេគនៃជីវិតរបស់គាត់មានបំណងចង់ជួយជាលុយជាកាក់សម្ភារៈអាជីវវិស័យជួយកូនគាត់ឲ្យបានរៀនបានសូត្រនេះគឺថាគាត់ត្រេកអរជាពន់ពេកណាស់ហើយបើសិនណាខ្ញុំបាទធ្វើបទសម្ភាសន៍នេះហើយវាខុសឆ្គងការនិយាយដោយពីការណាមួយក៏សូមសំណាក់ខន្តីអភ័យនេះទោសដល់រូបខ្ញុំបាទផងស្ថិតនៅក្នុងខណៈនេះដែរខ្ញុំបាទក៏សូមអរគុណសូមគោរពលា